Super Me 2021គឺជាខ្សែភាពយន្តបែបរវើរវាយមួយដែលអ្នកនិពន្ធចិនបានផ្ដោតទៅលើការបាក់ទឹកចិត្តរបស់មនុស្សម្នាក់ដោយសារតែការសុបិនអាក្រក់របស់គាត់វាប្រៀបដូចជាសាច់រឿងដែលអ្នកនិពន្ធចង់និយាយអំពីសង្គមមនុស្សបច្ចុប្បន្នដែលបានធ្លាក់ខ្លួនទៅក្នុងជំងឺបាក់ទឹកចិត្តធ្ងន់ធ្ងរដោយសារតែសម្ពាធគ្រួសារសង្គមក៏ដូចជាគ្រឿងញៀនដែលคล้ายជាភពខ្មៅងងឹតមួយអន្តងតាមប្រាណជាប់រហូតបើយើងមិនព្រមប្រយុទ្ធតតាំងជាមួយនឹងវានឹងគ្របដណ្ដប់មកលើយើងដូច្នោះដែរមានតែការរើបំរាស់ចេញពីវាចង់ដឹងថាខ្សែភាពយន្តមួយនេះមានអត្ថន័យយ៉ាងណាអ្នកមកដល់ថ្មីក៏សូមចុច Subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានខ្សែភាពយន្តល្អៗបន្តទៀតដូច្នេះសូមរីករាយទៅតាមដានស្ដាប់ MT Movie Talk សង្ខេបសាច់រឿងជាមួយនឹងគ្នាផ្ដើមសាច់រឿងដំបូងឃើញបរិសម្នាក់គាត់មានឈ្មោះថាសេងយូគាត់គឺជាកូនកំព្រាម្នាក់ហើយគាត់មានមុខរបរជាកវីនិពន្ធសៀវភៅរឿងប្រឡោមលោកកំពុងតែនៅក្នុងរថភ្លើងក្រោមដីមួយគាត់តែងតែឃើញពីបិសាចមាសធំម្នាក់ឈ្មោះថាស្កាមកតាមធ្វើបាបគាត់ជានិច្ចគឺហាក់បីដូចជាចង់សម្លាប់គាត់នៅពេលដែលវាមកតាមរកគាត់ឃើញតាមពិតគឺវាស្ថិតនៅក្នុងការសុបិនរបស់គាត់នៅពេលដែលភ្ញាក់ពីសុបិនអាក្រក់នឹងហើយគាត់តែងតែទៅស្វែងរកជួបគ្រូទាយមើលសុបិនរបស់គាត់មិនថាជាគ្រូបុរាណឬជាគ្រូសម័យទេគឺគាត់ទៅជួបទាំងអស់ប៉ុន្តែនៅតែមិនអាចបញ្ឈប់ការសុបិនអាក្រក់ឃើញបិសាចសុបិននោះបានទីបញ្ចប់ជីវិតរបស់គាត់ត្រូវប្រឈមនឹងអត់ការងារធ្វើមិនមានលុយឲ្យថ្លៃបន្ទប់ជួលគេត្រូវរត់គេចពីម្ចាស់បន្ទប់ជួលអញ្ចឹងទៅសូម្បីតែលុយទិញអីញ៉ាំក៏នៅសល់ត្រឹមតែទិញនំស៊ូសេកសុំគេអត់ដាក់ពងទាដែរព្រោះតែលុយអត់គ្រប់សេងយូក៏សម្លឹងមើលទៅនារីម្នាក់ដែលជាម្ចាស់ហាងកាហ្វេមួយគឺគាត់បានលួចស្រឡាញ់នាងតាំងពីនាងនៅជាអ្នកចម្រៀងតាមក្លឹបនៅពេលដែលបំរុងយកនំដែលខ្លួនបានទិញមកញ៉ាំនិងមើលទៅនារីដែលខ្លួនស្រឡាញ់ស្រាប់តែជួបជាមួយនឹងពួកម៉ាក់ស្លាប់រស់ម្នាក់ដែលមានឈ្មោះថាសេនយូក៏ចាប់ផ្ដើមរត់គេចចេញពីពួកម៉ាក់ភ្លាមព្រោះតែគាត់មិនចង់ឲ្យពួកម៉ាក់ត្រូវមកយ៉ាប់យ៉ឺនដូចជាគាត់នៅពេលនេះបន្ទាប់ពីរត់ដេញតាមគ្នាមកហត់ហើយសែនក៏បានប៉ៅឲ្យញ៉ាំមីស៊ុបមួយចានប៉ុន្តែឃើញទឹកមុខសេងយូដូចជាមនុស្សដែលមើលឃើញពិភពលោកតូចចង្អៀតអញ្ចឹងហើយគេក៏បានវាយក្បាលមួយដៃឲ្យភ្ញាក់មកវិញសេងយូក៏ទៅយកត្រីក្រឹមមួយក្បាលដែលម្ចាស់ហាងដាក់តាំងនោះមកនិយាយបញ្យល់ទៅពួកម៉ាក់ថាគេពេលនេះដូចជាត្រីក្រឹមនៅក្នុងទឹកនេះអញ្ចឹងគឺកំពុងតែហែរកន្លែងដែលស្ងប់សុខពីការតាមសម្លាប់វិញ្ញាណអាក្រក់នៅក្នុងការយល់សប្តិរបស់គេវាដូចជាគេត្រូវបណ្ដាសាអញ្ចឹងប៉ុន្តែសែនពួកម៉ាក់គេក៏បានខឹងយ៉ាងខ្លាំងព្រោះតែរឿងយល់សប្តិអាក្រក់សោះធ្វើឲ្យគេខ្លាចជាមនុស្សកំសាកបែបហ្នឹងមិនព្រមតាំងចិត្តធ្វើការនិពន្ធសៀវភៅឲ្យបានសម្រេចអាងយកទៅផ្សព្វផ្សាយឆាប់បានលុយកាក់ធូធានឹងគេនៅប៉ុន្មានថ្ងៃបន្ទាប់ជីវិតរបស់គាត់ក៏បានដុនដាបកាន់តែខ្លាំងនៅពេលដែលគេកំពុងតែសរសេរនិពន្ធបន្តនៅសាច់រឿងប្រឡោមលោករបស់ខ្លួនដើម្បីបញ្ចប់ភ្លាមនឹងក្រពះក៏វារើស្រាប់តែឃ្លានខ្លាំងពេកក៏ក្រឡេកមើលឃើញអាហារដែលគេញ៉ាំនៅសល់នៅលើតុហើយបំរុងតែដើរទៅយកក៏មានអ្នកណាម្នាក់មកកាក់បានមុនប៉ុន្តែអ្វីដែលនឹកស្មានមិនដល់គឺមនុស្សម្នាក់ដែលនៅក្បែរនោះគឺជាបិសាចសុបិនដែលចង់មកសម្លាប់គេនោះឯងនៅពេលភ្ញាក់ខ្លួនពីការយល់សប្តិមកវិញក៏ស្រាប់តែបាត់ laptop ដ៏កញ្ចាស់របស់គេហ្នឹងតើបានអីសរសេរនិពន្ធសៀវភៅបញ្ចប់ទៅនៅពេលដែលគេមកដល់បន្ទប់ជួលវិញក៏ត្រូវម្ចាស់បន្ទប់បណ្ដេញចេញទៀតជីវិតរបស់គេគឺធ្លាក់ដល់លេខ0តែម្ដងហើយនៅពេលដើរនៅតាមផ្លូវក៏មើលឃើញតែមុខពួកបិសាចហើយក៏ត្រូវអ្នកនៅកន្លែងទទួលសៀវភៅនិពន្ធគេមើលងាយទៀតទីបំផុតការបាក់ទឹកចិត្តមួយនេះมันអាចឲ្យគេឈរជើងនៅពិភពលោកមួយនឹងទៀតបានគេក៏សម្រេចចិត្តបញ្ចប់ជីវិតខ្លួនឯងដោយការលោតពីលើអាគារប៉ុន្តែនៅខណៈពេលបំរុងតែលោតលោកអ៊ំម្នាក់ដែលជាអ្នកលក់នំស៊ូសេកក៏បានស្រែកថាគាត់មាននំហ្វ្រីឲ្យថ្ងៃហ្នឹងនៅពេលដែលលោកអ៊ំចាស់ម្នាក់នោះមកកំដរគាត់ញ៉ាំស៊ូសេកដែលគាត់បានឲ្យនិងនិយាយលើកទឹកចិត្តគេបណ្ដាលឲ្យបន្តជីវិតរស់នៅតទៅមុខទៀតគ្មាននរណាម្នាក់កើតមកដែលមិនមានទុកនោះទេគ្រាន់តែយើងចាត់ទុករឿងអាក្រក់ទាំងនោះដោយគ្រាន់តែស្រែកឲ្យខ្លាំងថាវាគ្រាន់តែជាការយល់សប្តិទេសេងយូក៏ឮពាក្យអ៊ំប្រុសនិយាយភ្លាមធ្វើឲ្យគេមានកម្លាំងចិត្តតស៊ូរស់មកវិញលុះដល់ពេលយប់ឡើងសេងយូក៏នៅសល់តែទូរស័ព្ទកញ្ចាស់មួយគ្រឿងដើម្បីយកមកលក់ដើម្បីបានលុយបន្តិចបន្តួចចូលទៅក្នុងម៉ាតទិញអីញ៉ាំព្រោះថាក្រពះវាចេះតែឃ្លានឃើញនៅក្នុងហាងមានសភាពស្ងប់ស្ងាត់ល្អគាត់ក៏បានប្រមូលលួចដាក់នៅក្នុងអាវធំរបស់គាត់
ប៉ុន្តែនៅពេលដែលដើរចេញមកក៏សម្លឹងឃើញកាមេរ៉ាភ្លាមគាត់ក៏សម្រេចចិត្តដាក់ទៅឲ្យគេវិញពេលកំពុងតែមកអង្គុយញ៉ាំនៅខាងក្រៅម៉ាតម្នាក់ឯងមួយសន្ទុះក្រោយមកក៏ឃើញនារីម្នាក់ដែលគាត់លួចស្រឡាញ់គឺនាងមានឈ្មោះថាហួអឺបានមកសួរនាំដោយនាងបានឃើញគេគួរឲ្យអាណិតនាងក៏បបួលទៅញ៉ាំមីស៊ុបជាមួយនឹងនាងប៉ុន្តែតាមពិតវាគឺជាបិសាចសុបិននោះទេហើយវាក៏បានទាញដាវមួយមកចាក់ទៅលើសេងយូភ្លាមហើយគាត់ក៏បាននឹកឃើញពាក្យដែលលោកអ៊ំលក់នំទុសេកនិយាយក៏បានស្ដែកខ្លាំងៗថានេះគ្រាន់តែជាសុបិនទេប្រាប់តែបិសាចសុបិនរលាយទៅវិញហើយសេងយូក៏បានផ្លោងចូលមកក្នុងម៉ាតដោយមកជាមួយនឹងដាវបុរាណមួយផងដែរហើយគាត់ក៏បានឆ្ងល់យ៉ាងខ្លាំងនៅពេលដែលឃើញដាវមកតាមដៃរបស់គាត់បន្ទាប់មកគាត់ក៏បានរត់ចេញពីម៉ាតមកវិញមកដល់កន្លែងមួយគាត់ក៏មិនអស់ចិត្តហើយក៏បានទះកំភ្លៀងខ្លួនឯងក្រែងលោនៅក្នុងយោសពនៅឡើយប៉ុន្តែវាគឺជាការពិតហើយគាត់ក៏បានយកដាវមួយហ្នឹងទៅកន្លែងហាងលក់វត្ថុបុរាណនៅពេលដែលពួកគេឃើញដាវរបស់គាត់ភ្លាមពួកគេក៏ចាប់ផ្ដើមដេញថ្លៃយកហើយសេងយូជាមនុស្សឆ្លាតគេក៏បានគិតថាប្រហែលជាវាអាចមានតម្លៃជាងហ្នឹងគាត់ក៏បានរត់ចេញទៅរកហាងធំៗប្រចាំនៅទីក្រុងវិញហើយម្ចាស់ហាងក៏បានឲ្យតម្លៃគាត់គឺ 5,000 យួនប៉ុន្តែសេងយូមិនព្រមដោយទារក្នុងតម្លៃ 20,000 យួនដែលគិតជាដុល្លារគឺ 3,000 ដុល្លារជាងដែរគ្រាន់តែចេញមកដល់ខាងក្រៅហាងភ្លាមសេងយូក៏មានអារម្មណ៍ថាគេលេងក្រទៀតហើយគេក៏បានទៅញ៉ាំអាហារថ្លៃៗដែលគេចង់ញ៉ាំនិងបានទៅទិញ MacBook មួយគ្រឿងដើម្បីនិពន្ធសៀវភៅរឿងរបស់គេបន្ទាប់មកគាត់ក៏បានចូលទៅដេកសន្តាគារលំដាប់ផ្កាយប្រចាំទីក្រុងបដូរទៅជាមនុស្សថ្មី180ដឺក្រេតែម្ដងមុនពេលដេកគាត់ក៏បានប្រើវីតាមីនជំនួយឲ្យគេងស្កប់ម្ដងកុំឲ្យយល់សប្តិទៀតប៉ុន្តែវានៅតែយល់សប្តិដដែលហើយក៏បានយល់សប្តិឃើញបិសាចសុបិនទាញកំបិតលំពេងមួយយ៉ាងធំមកកាប់ពីលើគេហើយមួយសន្ទុះក្រោយមកគាត់ក៏បានស្រែកថាវាគ្រាន់តែជាការយល់សប្តិនោះទេនៅពេលដែលរលាយបាត់ទៅវិញគាត់ក៏បានដោយមកជាមួយនឹងកំបិតលំពេងយ៉ាងធំនោះធ្វើឲ្យគាត់សប្បាយចិត្តយ៉ាងខ្លាំងនៅថ្ងៃស្អែកគាត់ក៏បានយកវាទៅលក់ម្ដងទៀតហើយលើកនេះគឺបាន4ដុំតែម្ដងហើយសេងយូក៏សប្បាយចិត្តយ៉ាងខ្លាំងមែនទែនដោយដើររាំពេញផ្លូវតែម្ដងលេងស្គាល់ភាពអត់ឃ្លានទៀតហើយគឺមានតែភាពហ៊ឺហាហើយសេងយូក៏បានចូលទៅក្នុងក្លឹបមួយកន្លែងរាំរែកយ៉ាងសប្បាយមួយសន្ទុះក្រោយមកក៏មាននារីស្រស់ស្អាតប្រចាំក្លឹប2នាក់បានមកបបួលគេឡើងរាំដោយសារតែឃើញគេជាបរិសុទ្ធលយឆាយបន្ទាប់ពីស្រវឹងពួកនាងក៏បានគ្រាគេមកដល់បន្ទប់សន្តាគារវិញសេងយូក៏មិនអោយពួកនាងចូលទៅក្នុងបន្ទប់គាត់ដែរព្រោះគាត់មិនចង់ឲ្យអ្នកណាម្នាក់ដឹងពីរឿងសម្ងាត់គាត់នោះទេបន្ទាប់មកសេងយូក៏យកសពទៅដល់កន្លែងតាំងវត្ថុមានតម្លៃមួយសុទ្ធតែពណ៌មាសប៉ុន្តែបិសាចសុបិនមកលើកនេះគឺមិនមែនប្រើដាវកំបិតទៀតទេគឺប្រើកំភ្លើងយន្តតែម្ដងហើយក៏បានដេញបាញ់សេងយូរហូតដល់គេភ្ញាក់មកវិញអត់មានរបស់អីមកជាមួយគាត់ក៏ប្រញាប់យកថ្នាំជំនួយគេមកលេបបន្តកុំឲ្យដាច់សុបិននៅពេលដែលគេត្រឡប់មកចូលក្នុងសុបិនវិញគាត់ក៏បានទៅចាប់យករបស់ទាំងនោះមកជាមួយឲ្យទាល់តែបានដោយគាត់លេងខ្លាចបិសាចសុបិននោះទៀតហើយវាទៅជារឿងមួយដែលធ្វើឲ្យគាត់ខ្លាចជាអ្នកមានមិនដឹងខ្លួនទៅវិញគេក៏បានយករបស់ទាំងអស់ហ្នឹងទៅលក់នៅហាងធំៗជាបន្តបន្ទាប់រហូតថ្ងៃមួយពួកម៉ាក់គាត់ដែលមានឈ្មោះថាសែនក៏បានមកឃើញគេហើយគាត់បំរុងតែរត់គេចទៀតប៉ុន្តែនៅពេលដែលឃើញរូបខ្លួនឯងពេលនេះក៏សួរខ្លួនឯងថាហេតុអីបានជាត្រូវរត់ពីពួកម៉ាក់សេងយូក៏បានតាវពួកម៉ាក់ចូលហាងញ៉ាំអាហារនិងផឹកស្រាវីស្គីថ្លៃៗម្ដងហើយគាត់ក៏យកលុយពី3ដុំទៅបោះឲ្យគេហើយសែនក៏បានចាប់ផ្ដើមស្រឡាំងកាំងមិនដឹងថាគេរកស៊ីអីបានមានលឿនបែបហ្នឹងប៉ុន្តែសេងយូក៏បាននិយាយថាចាំមានពេលល្អគេនឹងនិយាយប្រាប់យកលុយទៅចាយសិនទៅនៅថ្ងៃបន្ទាប់សេងយូក៏បានមកហាងមនុស្សស្រីដែលខ្លួនស្រឡាញ់បន្ទាប់ពីកំងកាហ្វេរួចហើយគាត់ក៏ឃើញផ្លាកដែលនាងសរសេរថាត្រូវការលក់ហាងកាហ្វេហ្នឹងនាងក៏បាននិយាយប្រាប់ថាមកពីគ្មានភ្ញៀវមកផឹកនិងគ្មានចំណូលតទៅទៀតសេងយូក៏សួរពីតម្លៃដែលនាងចង់លក់នៅយប់ឡើងគាត់ក៏បានមកពិភាក្សារឿងហ្នឹងជាមួយនឹងពួកម៉ាក់ហើយសែនក៏បានប្រាប់វិធីតែម្យ៉ាងទេគឺទិញហាងនាងហើយឲ្យនាងនៅលក់ធម្មតាគឺឯងមិនបាត់បង់នាងទៅណានោះទេនៅពេលដែលស្រវឹងសែនក៏បានគ្រាសេងយូមកដល់បន្ទប់សន្តាគារដែលគេរស់នៅវិញបន្ទាប់ពីមកដល់ហើយសែនគេមិនអស់ចិត្តក៏ចង់ដឹងថាពួកម៉ាក់រកស៊ីអីបានជាមានលឿនខ្លាំងម្ល៉េះនៅខណៈពេលដែលកំពុងឆែកមើលកាបូបស្រាប់តែសេងយូកំពុងតែប្រយុទ្ធជាមួយនឹងបិសាចសុបិនធ្វើឲ្យគេភ្ញាក់ព្រឺតក៏រត់ទៅពួនក្រោមគ្រែហើយភ្លាមៗហ្នឹងសេងយូក៏ស្រែកភ្ញាក់ឡើងដៃមានកាន់តែកមាសជាច្រើនខ្សែបន្ទាប់ពីស្ដាប់សេងយូនិយាយប្រាប់តាមដំណើររឿងអស់ហើយ
សែនក៏សូមអង្វរសេងយុធ្វើជាបងប្អូនបង្កើតហើយគេព្រមធ្វើគ្រប់យ៉ាងមិនថាលះបង់ជីវិតគេក៏គេព្រមដែរនៅថ្ងៃបន្ទាប់សេងយុក៏យកលុយកន្លះលានដុល្លារមកទិញហាងនាងហើយក៏ប្រាប់ថាគាត់ទិញហាងនេះព្រោះមិនចង់ឲ្យនាងអត់ការងារធ្វើគឺនៅតែធ្វើការជាអ្នកលក់នៅហាងកាហ្វេនឹងដដែលហើយនៅពេលដែលគេដើរចេញទៅពួកនាងក៏បានសួរថាយប់ហ្នឹងទំនេរអត់សេងយុក៏មានពេលជជែកលេងជាមួយនឹងនាងប៉ុន្មានថ្ងៃបន្ទាប់សេងយុក៏បានរៀបចំខ្លួនយល់សពទៅកាន់ឃ្លាំងលុយតែម្ដងកុំឲ្យពិបាកយករបស់ទៅលក់ទៀតហើយគេក៏ខំប្រឹងប្រមូលលុយដាក់ក្នុងកាបូបទាំងគីបបន្ទាប់ពីយកលុយចេញពីការយកសពមកវិញសែនក៏បាននិយាយថាគ្រាន់តែយកសពមួយភាំងសោះក៏ខ្លាចជាអ្នកមានដែររកឯណាបានបន្ទាប់ពីទិញហាងពីមនុស្សដែលខ្លួនស្រឡាញ់ហើយសេងយុក៏បានធ្វើឲ្យហាងមានមនុស្សចូលមកផឹកជាបន្តបន្ទាប់ធ្វើឲ្យនាងលក់សឹងតែមិនទាន់ហើយតាមពិតសេងយុប្រាប់ឲ្យសែនជួលមនុស្សឲ្យមកផឹកសោះចំណែកលោកអ៊ំលក់នំស៊ូសេដែលបានជួយគេឲ្យមានថ្ងៃហ្នឹងសេងយុក៏បានយកលុយទៅដាក់នៅក្នុងស្បោងទៅឲ្យគាត់ទាំងមិនដឹងខ្លួនហើយនៅយប់មួយពេលកំពុងតែដើរជជែកគ្នាធម្មតាសេងយុក៏សម្លឹងឃើញហួអឺកំពុងតែមើលទៅឡានទំនើបមួយគ្រឿងហើយសេងយុក៏អស់សំណើចព្រោះគិតថាពេលនេះគឺគេដូចជាទេវតាអញ្ចឹងគឺគេប្រាថ្នាចង់បានអីគេនឹងបាននឹងនៅយប់បន្ទាប់សេងយុក៏បានយកសពទៅកាន់ឡាននៅក្នុងក្តីសម័យដើម្បីបំពេញបំណងមនុស្សស្រីដែលខ្លួនស្រឡាញ់ហើយគេក៏បានយកឡាននឹងចេញពីក្តីសុបិនដោយងាយបំផុតហើយបិសាចសុបិនលេងធ្វើអីគេទៀតបានហើយនៅទីបំផុតគេធ្លាប់ជាមនុស្សដែលឯកាគ្មានអ្នកណាស្គាល់គ្មានអ្នកណាស្រឡាញ់ប៉ុន្តែពេលនេះគឺសេងយុបានកែប្រែជីវិតរបស់គាត់ហើយនៅពេលកំពុងតែមើលកុនជាមួយគ្នានាងក៏ប្រាប់ថានាងចង់មើលសាច់រឿងដែលសេងយុនិពន្ធផ្ទាល់ដៃវិញបន្ទាប់ពីឮនាងនិយាយបែបហ្នឹងសេងយុក៏ត្រឡប់មកដល់កន្លែងគាត់វិញគឺខំប្រឹងសរសេរតែនិពន្ធរហូតទាល់តែចប់រួចក៏បានយកសៀវភៅដែលគាត់និពន្ធចប់ហ្នឹងទៅឲ្យសែនមិត្តសម្លាញ់ទៅបោះពុម្ពផ្សាយនៅពេលដែលអស់កម្លាំងខ្លាំងពេកគេក៏បានគេងលក់មួយភាំងហើយនៅក្នុងយល់សពលើកនេះគឺមិនមែនជួបជាមួយនឹងមាសប្រាក់ទេជាមួយនឹងនារី2នាក់ដែលកំពុងតែគេងបែរខ្នងហើយភ្លាមហ្នឹងក៏បានលេចមុខបិសាចសុបិនចេញមកហើយគាត់ក៏បញ្ញាប់ស្រែកចេញពីសុបិនមកវិញស្របពេលដែលសែនបានអានសាច់រឿងដែលសេងយុនិពន្ធយ៉ាងជក់ចិត្តរហូតហូរទឹកភ្នែកទប់អារម្មណ៍កំសត់មិនបានគេក៏និយាយថាមិននឹកស្មានថាឯងមានស្នាដៃនិពន្ធល្អបែបហ្នឹងសោះហើយខណៈពេលសេងយុមើលដៃខ្លួនឯងគឺជាប់មកជាមួយនឹងអាវក្នុងមួយសយទៅដោយនៅពេលដែលសៀវភៅដែលគេនិពន្ធនឹងបានផ្សព្វផ្សាយគឺមានក្រុមហ៊ុនជាច្រើនបានទិញយកហើយគេក៏បានក្លាយជាកវីនិពន្ធល្បីល្បាញតែមួយប្រពេចភ្នែកធ្វើឲ្យគេស្គាល់នៅភាពអស្ចារ្យដែលខ្លួនមានវាមិនមែនដោយសារតែភីនិហានៅក្នុងសុបិនគេនោះទេនៅយប់នឹងដែរសេងយុក៏សុបិនទៅដល់កន្លែងទ្រព្យសម្បត្តិមាសកែវកងមួយប៉ុន្តែគេបានឃើញបិសាចសុបិនលើកនេះគឺហាក់បីដូចជាគ្មានកម្លាំងតស៊ូជាមួយនឹងគាត់ទៀតទេហើយគេក៏បានឃើញខ្សែក្រវ៉ាត់មួយយ៉ាងធំដែលមើលទៅពិតជាអំណាចប៉ុន្តែនៅពេលដែលគេយកដៃទៅប៉ះស្រាប់តែបិសាចសុបិនយកម្រាមដៃរបស់គេមកប៉ះលើខ្លួនសេងយុដូចជាចង់ធ្វើអីម្យ៉ាងដើម្បីយកឈ្នះសេងយុវិញគាត់ក៏បានដកយកខ្សែក្រវ៉ាត់នឹងចេញពីបិសាចសុបិនដើម្បីបង្ហាញអំណាចដែលគេយកឈ្នះបិសាចសុបិនបានហើយប៉ុន្តែបិសាចសុបិនក៏រលាយចូលទៅក្នុងខ្សែក្រវ៉ាត់ដែលគាត់យកទៅនឹងតែម្ដងនៅប្រហែលថ្ងៃបន្ទាប់នៅយប់មួយសេងយុនាំនាងទៅមើលកំជ្រួចដែលគេបានឲ្យសែនមិត្តសម្លាញ់ជួយរៀបចំឲ្យដើម្បីឲ្យមនុស្សស្រីដែលខ្លួនសប្បាយចិត្តនៅពេលត្រឡប់មកពីដើរលេងជូននាងមកផ្ទះវិញសេងយុកំពុងតែដោះអាវក្រៅចេញប្រាប់តែមានកំបិតហោះមួយមកបុកទម្លុះដើមទ្រូងគេភ្លាមៗនៅពេលដែលឃើញមានស្នាមមុតមែនតែនដូចជាលេងយកសពដូចមុនទៀតហើយសេងយុនឹងក៏បញ្ញាប់រត់ចូលទៅក្នុងសន្តាគាររបស់គាត់វិញសែនពួកម៉ាក់កំពុងតែសប្បាយច្រៀងរាំជាមួយនឹងស្រីស្អាតសេងយុក៏និយាយប្រាប់ទៅសែនថាពេលនេះគេមានអារម្មណ៍ថាបិសាចសុបិនគឺមានពិតប្រាកដមែនគេនឹងអាចទម្លុះជញ្ជាំងសុបិនមករកគាត់នៅថ្ងៃណាមួយជាមិនខានបន្ទាប់មកសេងយុក៏ប្រាប់ឲ្យពួកម៉ាក់ចេញពីបន្ទប់គេងគេសិនព្រោះយប់ហ្នឹងគេចង់គេងនៅម្នាក់ឯងនៅខណៈពេលកំពុងតែគេងម្នាក់ឯងសេងយុក៏សុបិនឡើងទៅដល់អគារដ៏ខ្ពស់មួយនៅពេលដែលគេទៅដល់កំពូលអគារសេងយុក៏ឃើញបរិសម្នាក់កំពុងតែឈរម្នាក់ឯងហើយពេលចូលទៅមើលគឺជារូបខ្លួនឯងទៅវិញដែលកំពុងតែរលាយទៅជាកំទេចផេះបន្ទាប់ពីភ្ញាក់មកវិញទាំងខ្លួនផិតភ័យគាត់ក៏បានរត់ទៅឆ្លុះកញ្ចក់មើលក៏បានឃើញស្នាមមុខរបួសនៅលើមុខដែលធ្លាប់ប្រយុទ្ធជាមួយនឹងបិសាចសុបិនបែរទៅជាជាប់ដូចជាការពិត
នៅព្រឹកស្អែកគាត់ក៏បានដើរសម្ដៅទៅរកហួអឺដើម្បីនិយាយប្រាប់នាងនិងសុំទោសនាងដែលគាត់បានចេញទៅមិនបានប្រាប់ស្រាប់តែមានបរិសម្នាក់ដើរមកពីក្រោយនិងគ្នាចាប់សេងយូចូលទៅក្នុងឡានតែម្ដងតាមពិតសេងយូគឺត្រូវមេខ្លោងចាប់ចម្រិតម្នាក់ដែលមានឈ្មោះថាសៀងបានចាប់ចម្រិតទារប្រាក់ពីគាត់ខ្ទង់លានដុល្លារហើយសេងយូក៏យល់ព្រមតាមសំណើរបស់ពួកគេដែលចង់បានព្រោះគាត់ដឹងខ្លួនថាអ្វីដែលគាត់កំពុងតែមានគឺប្រកាសជាបិសាចក្បិនមកយកវិញបន្ទាប់មកសែនដែលជាពួកម៉ាក់ក៏បានរៀបចំលុយទៅតាមចំនួនដែលពួកគេចង់បានហើយសែនព្យាយាមសួរពីសេងយូព្រោះប្រកល់លុយហើយបែរជាមិនឃើញដោះលែងមនុស្សពួកវាក៏បានវាយសែនឲ្យសន្លប់ដាក់នៅក្នុងឡានយកមកកន្លែងសេងយូតែម្ដងនៅពេលដែលបានលុយគ្រប់ចំនួនហើយមេខ្លោងរបស់គេក៏នៅតែមិនអស់ចិត្តដែរគឺនាំសេងយូទៅដល់កន្លែងដែលគេស្នាក់នៅព្រោះសង្ស័យថាគេមានទ្រព្យសម្បត្តិច្រើនជាងនឹងទៀតតានេះលោភលន់ខ្លាំងមែនទែនបាទនៅពេលមកដល់សន្តាគារវិញពួកគេក៏ឃើញវត្ថុមានតម្លៃជាច្រើនមិនដឹងថាសេងយូនឹងបានមកពីណានៅពេលដែលកំពុងតែជជែកសួរគឺហួអឺនាងបានបាត់ដំណឹងពីសេងយូឈឹងហើយក៏បានមកដល់សន្តាគារដែរដើម្បីសួរទៅ receptionist ម្នាក់ហើយពួកគេក៏ប្រាប់ឲ្យសេងយូនឹងប្រាប់ឲ្យនាងចូលមកធម្មតាកុំឲ្យផ្អើលទៅដល់ប៉ូលីសខណៈពេលដែលនាងចេញពីចន្ទាយន្តកូនចៅពួកវាម្នាក់ក៏បានមកចាប់នាងយកទៅភ្លាមបន្ទាប់ពីយកនាងមកជួបនឹងសេងយូហើយកូនចៅគេម្នាក់ដែលបានចាប់សេងយូដំបូងក៏មកប្រាប់មេគេថាពួកយើងគ្រាន់តែចាប់ចម្រិតលុយទេកុំសម្លាប់មនុស្សហើយភ្លាមហ្នឹងគេក៏បានត្រូវមេខ្លោងហ្នឹងវាយជាមួយនឹងស្នាប់ដៃហើយសែនភ្ញាក់ពីសន្លប់វិញឃើញបែបហ្នឹងភ្លាមក៏ធ្វើជាសន្លប់បន្តទៀតទៅហួអឺនាងក៏បានឆ្លៀតឱកាសទាត់ពងមេខ្លោងមួយជើងប៉ុន្តែគេដឹងមុនហើយសេងយូក៏ព្យាយាមងើបទៅជួយនាងក៏ត្រូវកូនចៅរបស់ពួកវានឹងចាក់ចំមួយកំបិតចំណែកសែនក៏បានស្ទុះមកជួយវាយពួកវាដែរហើយបរិសម្នាក់ដែលអាណិតពួកគេក៏បានងើបមកជួយនឹងពួកគេវិញដែរប៉ុន្តែក៏ត្រូវមេខ្លោងដកកំភ្លើងមកបាញ់សម្លាប់គេតែម្ដងទៅនៅគណៈពេលកំពុងតែឡើងទៅដល់លើតាមចំណាសេងយូក៏បានត្រូវគ្នាវាចាក់មួយកំបិតចំជើងហើយបន្ទាប់មកសែនក៏បានរត់មកចាប់ជើងគ្នាពួកវាជាប់ប៉ុន្តែគាត់ក៏ត្រូវអបិមួយមាសធំមកដាក់ក្បាលមួយដៃសន្លប់តែម្ដងទៅបន្ទាប់មកអបិមាសធំក៏បានចាប់ច្បាច់កហួអឺហើយសេងយូក៏បានយកកូនកំបិតមកចាក់ពីក្រោយប៉ុន្តែដូចជាមិនរមាស់ស្បែកអីបន្តិចទេនាងក៏ត្រូវអបិមាសធំនោះកាច់បំបាក់កភ្លាមហើយគេក៏បានចាប់ជើងសេងយូបោះទៅបោកនឹងកញ្ចក់សន្លប់តែម្ដងទៅមួយសន្ទុះក្រោយមកសេងយូក៏បានទៅដល់កន្លែងមួយដែលជាច្រកនៃសុបិនរបស់គាត់ដែលសម្លឹងឃើញមនុស្សស្រីដែលខ្លួនស្រឡាញ់កំពុងតែអង្គុយផ្អែកមិនដឹងថានាងស្លាប់ឬរស់ហើយភ្លាមហ្នឹងរូបរាងរបស់សេងយូក៏បានចាប់ផ្ដើមប្រែទៅជារូបរាងបិសាចសុបិនតែម្ដងហើយគេក៏បានយកកំបិតធំមួយមកកាប់ទម្លុះច្រកទ្វារសុបិននោះចំណែកពួកមេខ្លោងសៀងក៏បានឮសំឡេងចេញពីជញ្ជាំងចម្លាក់មួយនៅក្បែរហ្នឹងមួយសន្ទុះក្រោយមកបិសាចសុបិនក៏បានទម្លុះច្រកសុបិនចេញមកខាងក្រៅបានហើយក៏បានគប់កំបិតចំមេខ្លោងសៀងភ្លាមប៉ុន្តែក្រកំភ្លើងក៏បាញ់ត្រូវហួអឺដែលកំពុងតែសន្លប់នឹងថែមទៀតនៅសល់តែគ្នាវាប្រមាណអ្នកបិសាចសុបិនក៏មិនឲ្យរួចខ្លួនដែរគឺត្រូវបិសាចសុបិនសម្លាប់ចោលទាំងអស់នៅសល់តែសេងយូចុងក្រោយបិសាចសុបិនក៏បានយកកំភ្លើងមកភ្ជង់បំរុងបញ្ចប់ជីវិតរបស់គេប៉ុន្តែសេងយូនៅតែតស៊ូនិយាយពាក្យថាវាគ្រាន់តែជាសុបិនប៉ុណ្ណោះហើយភ្លាមហ្នឹងអ្វីដែលបានកើតឡើងពីមុនក៏ត្រូវបានរលាយទាំងអស់ទៅវិញមួយរំពេចហើយសាច់រឿងរបស់យើងក៏ត្រឡប់មកកាន់ពេលដែលសេងយូកំពុងតែដុនដាបគ្មានលុយកាក់នៅសល់តែលុយបន្តិចបន្តួចមកទិញនំនៅម៉ាតនោះឯងហើយនាងហួអឺក៏បានមកដល់ឃើញគាត់បែបហ្នឹងនាងក៏បបួលគាត់ទៅញ៉ាំមីស៊ុបនៅផ្ទះនាងក្រោយមកនាងក៏បានយកសេងយូដែលជាមនុស្សបាត់បង់ភាពក្លាហានព្រោះតែការសុបិនអាក្រក់ហ្នឹងឲ្យធ្វើជាបុគ្គលិកនៅហាងកាហ្វេរបស់នាងពីមួយថ្ងៃទៅមួយថ្ងៃជីវិតរបស់គាត់រស់នៅដូចជាមនុស្សធម្មតាម្នាក់ដែរថ្ងៃមួយលោកអ៊ំដែលលក់នំស៊ូសេកក៏បានយកថង់លុយដែលគាត់ទទួលលើកមុនមកឲ្យសេងយូវិញដោយនិយាយថាខ្ញុំគិតថាលុយនេះច្បាស់ជាលុយរបស់ឯងហើយខ្ញុំមិនទទួលលុយដែលបានមកពីភាពកខ្វក់អញ្ចឹងទេព្រោះអ៊ំធ្លាប់ឆ្លងកាត់រួចមកហើយប្រើជីវិតធម្មតាបែបហ្នឹងល្អជាងសេងយូក៏ចាប់ផ្ដើមភ័យម្ដងទៀតព្រោះជញ្ជាំងនៃសុបិនអាក្រក់របស់គាត់មិនទាន់រលាយបាត់ទៅណានេះទេហើយវានៅតែគ្របដណ្ដប់មកលើគាត់ដដែលបាទសាច់រឿងមួយនេះគឺអ្នកនិពន្ធចង់បង្ហាញពីរឿងសង្គមឥឡូវដែលសម្បូរទៅដោយមនុស្សបាក់ទឹកចិត្តដែលអនុញ្ញាតឲ្យភាពខ្មៅងងឹតមកគ្របដណ្ដប់នៅលើពួកគេធ្វើឲ្យពួកគេរើបំរាស់មិនរួចខ្លាចជាមនុស្សបាត់សតិដូច្នេះ
កុំឲ្យខ្លួនអ្នកធ្លាក់ទៅក្នុងស្ថានភាពបែបហ្នឹងជំនួសដោយការរកវិធីរងាប់អារម្មណ៍គិតពីរឿងសប្បាយៗខ្លះជាពិសេសមកស្ដាប់ admin សម្រាយរឿងលំហែអារម្មណ៍ខ្លះបែបហ្នឹងបានល្អបាទជាចុងបញ្ចប់សូមអរគុណនិងសូមជៀសផុតពីជំងឺដ៏កាចសាហាវ COVID-19 ទាំងអស់គ្នា